ដែលត្រូវប្តូរពីពាក់អាវគណៈបកសង្គ្រោះជាតិខ្លួនឯងទេដែលត្រូវប្តូរពីពាក់អាវគណៈបកសង្គ្រោះជាតិមកពាក់អាវគណៈបកប្រជាជនកម្ពុជាវិញនេះមិនខុសពីពាក្យចាស់លោកពូថា គណៈបកប្រជាជនកម្ពុជាគឺមានចំនួនរហូតដល់ទៅជិត16000នាក់នៅច្រើនកន្លែងហើយចលនានេះនឹងបន្តមានតទៅទៀតនៅថ្ងៃទី16ខែមិថុនាសមាជិកគណៈបកសង្គ្រោះជាតិចំនួន162នាក់ហើយនៅថ្ងៃទី15ខែមិថុនាសមាជិកគណៈបកសង្គ្រោះជាតិចំនួន1400នាក់នៅក្នុងស្រុកកំពង់ត្រាចខេត្តកំពតបានស្ម័គ្រចិត្តចាក់ចេញពីគណៈបករបស់ខ្លួនមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាវិញដោយឥតលក្ខខណ្ឌ លើពីនេះទៀតមានសមាជិកគណៈបកសង្គ្រោះជាតិជាច្រើនរូបទៀតដែលបានដើរចេញដោយគ្មានស្ដាយស្រណោះមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាវិញរួមមានសមាជិកកៅសិបីអ្នកនាថ្ងៃទី23ខែមិថុនានៅក្នុងខេត្តព្រៃវែងសមាជិក601អ្នកនៅក្នុងខេត្តសៀមរាបនាថ្ងៃទី24ខែមិថុនាដែលពិធីបញ្ចូលបានប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីទៀបាញ់ប្រធានក្រុមការងារថ្នាក់កណ្ដាលខេត្តសៀមរាប ហើយនៅក្នុងថ្ងៃទី24ខែមិថុនាដល់ថ្ងៃនេះដែរសមាជិកតំណាងបងប្អូនខ្មែរអ៊ីស្លាមចំនួន25 នាក់នៃគណៈបកសង្គ្រោះជាតិនៅក្នុងខេត្តកំពង់ចាមកំពង់ឆ្នាំពោធិ៍សាត់ព្រៃវែងកណ្ដាលនិងក្រចេះដែលដឹកនាំដោយលោកស៊ីតអ៊ីប្រាហ៊ីមបានចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាមុននេះមួយថ្ងៃនៅថ្ងៃទី23 ខែមិថុនាសមាជិកខ្មែរអ៊ីស្លាមគណៈបកសង្គ្រោះជាតិចំនួន 2300 នាក់នៅក្នុងស្រុកកោះធំខេត្តកណ្ដាលបានដកខ្លួនចេញពីគណៈបករបស់ខ្លួននិងប្រកាសខ្លួនជាអលារិកគាំទ្របេក្ខភាពសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដោយត្រៀមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជា ខេត្តក្រចេះឯណោះវិញក៏បានស្វាគមន៍មតិតសមាជិកគណៈបកសង្គ្រោះជាតិចំនួន ផងដែរកាលពីថ្ងៃទី25ខែមិថុនាហើយថ្ងៃដដែលនេះដែរនៅខេត្តកណ្ដាលសមាជិកចំនួន 166 នាក់និងនៅខេត្តកំពង់ចាមតំណាងអតីតសមាជិកគណៈបកសង្គ្រោះជាតិចំនួន 12 នាក់បានប្រកាសខ្លួនស្នើសុំចូលរួមរួមសុខរួមទុក្ខជាមួយគណៈបកប្រជាជនកម្ពុជា ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតក៏បានស្វាគមន៍និងផ្ដល់កម្លាំងចិត្តដល់អតីតសកម្មជនរបស់គណៈបកសង្គ្រោះជាតិ មិនកើតឡើងតែកំពង់ចាមទេដូចថ្មីថ្មីមាននៅសៀមរាបមាននៅកំពតមាននៅខេត្តកណ្ដាលហើយនឹងមានបន្តបន្តនៅខេត្តផ្សេងផ្សេងហើយសម្រាប់ខេត្តកំពង់ចាមនេះនឹងមានវគ្គក្រោយៗទៀតហើយប្រកាសមកជូនដោយសារតែយើងធ្វើលឿនពេកអញ្ចឹងយើងអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការអញ្ជើញតាមឯកម៉ូសកម្មជននិងគាំទ្ររបស់យើងមកចូលរួមជាមួយទេអញ្ចឹងយើងបើតែក្បាលម៉ាស៊ីនសិន ក្បាលម៉ាស៊ីនសិនហើយយើងឃើញថាបើចរន្តនៅតែបន្តចាក់ចេញរបៀបនេះទៀតខ្ញុំជឿថាពលរដ្ឋកណៈបកប្រជាជាតិគឺបើមិនតែនិយាយថាតាមនាមថាប្រពន្ធក្រាំកូនចិត្តបងរួយ ហើយខ្លះទៀតកំពុងតែជាប់នៅក្នុងត្រូវហើយភាពជាមេរិតនាំដោយដល់លើបានជាត្រូវធ្វើឲ្យវាជាគំរូទេដើម្បីឲ្យគេតាមយើងដើម្បីឲ្យគេជឿយើងទៅធ្វើឲ្យវាជាគំរូទេបងហើយបន្តឲ្យធំយកទៅទីគ្មានមកហើយយើងឃើញហើយទៅអីដែលយើងខ្ញុំទៅបន្តទៀត ឥឡូវនេះការប៉ះរបស់គណៈបកសង្គ្រោះជាតិត្រូវបានលាតត្រដាងដោយអតីតសកម្មជនដែលមិនបណ្ដោយឲ្យភុងខ្លួនជ្រៅទៅដែលជាបច្ច័យអវិជ្ជមានសម្រាប់ប្រទេសជាតិការដឹកនាំរបស់គណៈ